នៅខាងក្រោយខ្ញុំនេះគឺជា Ford Ranger Sport Series ឆ្នាំ2026 ម៉ាស៊ីន 2.0 អញ្ចឹងតោះទៅមើលមួយគ្នាថាមានអីគេខ្លះចាអញ្ចឹងនេះគឺជារូបរាងពេញមក Ford Ranger Sport Series ឆ្នាំ2026ដែលទើបតែមកដល់បងប្អូនអរគ្នាអញ្ចឹងសម្រាប់ Ranger Sport នេះគឺមកជាមួយនឹងការ design ប៉ាណាថ្មីពណ៌ខ្មៅបងប្អូនអរគ្នាជាគៀងឡានគឺបំពាក់ជាមួយនឹងប្រភេទ LED ចាមកជាមួយនឹងជាគៀង fog light ចាអូខេសម្រាប់ Ranger Sport ដូចជាខាងមុខយើងអត់ទាន់មានបំពាក់ជាមួយនឹង sensor ទេបងប្អូនអរគ្នាឥឡូវយើងចូលមើលផ្នែកម៉ាស៊ីនបន្តិចបងប្អូនអរគ្នាចាអញ្ចឹងនេះគឺជាម៉ាស៊ីនរបស់ Ranger Sport ដែលយើងមកជាមួយនឹងម៉ាស៊ីន 2.0 single turbo ប្រអប់លេខ10 វគ្គ automatic តែម្ដងចាហើយផលិតបានកម្លាំងសេះ170និងកម្លាំងថុកបាន405 Newton m បងប្អូនអរគ្នាចានេះបងប្អូនផ្លូវតែ 200000 ទេបងប្អូនអរគ្នាឥឡូវយើងចូលមកមើលផ្នែកចំហៀងម្ដងយ៉ានកង់គឺទំហំ810អ៊ីងពណ៌ខ្មៅស្រស់ស្អាតដូចគ្នាការ design ថ្មីកញ្ចក់ផ្នែកចំហៀងក៏ខ្មៅដៃទ្វារក៏ពណ៌ខ្មៅដែរបងប្អូនអរគ្នាចានេះអ្វីដែលថ្មីសម្រាប់ Ranger Sport ទៀតគឺណែស្អាតទេបងប្អូនអរគ្នាជង្គៀងឡានផ្នែកខាងក្រោយជលៀសជាមួយនឹង Ford Ranger បានត្រាក់តែម្ដងបងប្អូនអរគ្នា LED ដូចគ្នាហើយខាងក្រោយនេះគឺមានអក្សរ Sport បងប្អូនអរគ្នាមកជាមួយនឹងកាមេរ៉ាខាងក្រោយផ្នែកខាងក្រោយនេះមកគ្របដែរបងប្អូនអរគ្នាតែចង់បញ្ជាក់ Ranger Sport យើងដូចជាអត់មាន sensor ផ្នែកខាងក្រោយទេបងប្អូនអរគ្នាអើយឥឡូវតោះហួសទៅដល់ខាងក្នុងប្រដៅទៅបងប្អូនអរគ្នាចានេះខាងក្នុងគឺយើងមានបំពាក់ជាមួយនឹងម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយដែរបងប្អូនអរគ្នាអូខេតារ៉ាអូ Ranger Sport ពុកស្បែកណាបងប្អូនអរគ្នាពុកស្បែកចាចង្កូតឡាន electronic នៅលើដៃចង្កូតយើងមានប្រព័ន្ធ limit ល្បឿនមានប្រព័ន្ធ cruise control ពូភ្លើងកន្លែងសេរីអីគឺ automatic ដែរចាហើយមកជាមួយនឹង touch screen ទំហំ12អ៊ីងបងប្អូនអរគ្នាហើយមកជាមួយនឹង wireless charge auto start stop ប្រព័ន្ធទប់លំនឹងពេលផ្លូវល្អមាន off road screen ជំនួយបងប្អូនអរគ្នាទៀតហើយមានកាពីតាហើយមានតារាយ mode ជំនួយរហូតដល់ទៅ6 mode ដូចនឹង Ford Ranger Wild Track ដែរចាអូខេតាក់ទងជាមួយនឹងតម្លៃម៉ាស៊ីន 2.0 នេះគឺ $44,900 បងប្អូនអរគ្នាតែតើតកក់មិនបានណាបងប្អូនអរគ្នាចាអញ្ចឹងសម្រាប់ព័ត៌មានលម្អិតអាចតែមកខ្ញុំក៏បានអាចតាក់ទងមកសាខា Ford 2009ក៏បានដែរអរគុណបងប្អូនអរគ្នាបាយបាយ